រាត្រីរស់នោះច័ន្ទហូចក្រស្មីចម្រៀងរាត្រីច្រៀងលោកច័ន្ទដាក្រំសៀងព្រៀងទីរៀងមុនស្នេហានឹកតែជីវាប្រាថ្នាជួបស្រីចិត្តស្នេហ៍នឹកមិនភ្លេចទេប្រសួនពីស្នេហ៍សូមបានខាញ់មកសន្តំប្រណីទុំនោមមេត្តីស្នេហ៍មួយនឹងមួយណតជ្រុំភ្នំណាជីវិតបីស្នាស្មង់ភក្តីតែចិត្តបងព្រួយថ្នត់ជ្រុំមុំគុំសង្ការបងសូមសច្ចាបីបងថ្នំរំភ្នំចិត្តណាលជីវិតបីស្នាស្មង់តែដីតែចិត្តបងព្រួយបីសោស័យមិនមែបាយជួយប្រព្រឹត្តស្នេហ៍មួយកំអយបាយណាចំបីថ្នត់ជ្រុំមុំកំសង្ការបងសូមសច្ចាតែបងនំថាI'm not afraid.
ប្រងស្នេហ៍ដួងចិត្តឲ្យក្លោចសាកំព្រៀមនាងអើយក្នុងសែងអន្ធកាលមិនហ៊ានវាចាថាចាំI'm not afraid to die.
ស្រីខាខ្ញុំស្នេហាអូមប្រាក់តាអងប្រកបតោងបៃចង់ជាប់និស័យរួមដោយវាសនាបងលំសួចិត្តចាជាសាក់សៃជីកឯងតែមួយត្រួយប៉ុនលោកណាអាសុចចុងខែបងនឹងចូលស្ដីThank you.
ស្នាស្ពានថ្មកំសត់កំណន់នេះស្អីមកព្រៀងចង់ដៃជួបថ្លៃជីវ៉ាហើយពងអោមរំជួលអារចិនគួយប្រាថ្នាជាទីមេត្រីកម្មវិធីផ្សាយនៃស្ថានីយ៍ទូរទស្សន៍ត្រាវីងនៅពេលនេះចាប់តែប៉ុណ្ណេះយើងខ្ញុំសូមថ្លែងអំណរគុណចំពោះការយកចិត្តទុកដាក់តាមដាននៃកម្មវិធីផ្សាយរបស់យើងខ្ញុំរាត្រីស្អែកកម្មវិធីទូរទស្សន៍រមៀនព័ត៌មាននិងនេតិសិល្បៈសូមអញ្ជើញទស្សនិកជនទាំងឡាយរងចាំទស្សនាសូមជម្រាបលា